យុទ្ធសាស្ត្ររបស់លោកហ៊ុនសែននៅពេលដែលអង្គការសហប្រជាជាតិចាប់ផ្ដើមចូលមកធ្វើអន្តរាគមន៍នៅឆ្នាំ1992នៅដើមឆ្នាំ1992នៅពេលដែលអង្គការសហប្រជាជាតិចាប់ផ្ដើមធ្វើអន្តរាគមន៍នៅកម្ពុជារដ្ឋាភិបាលរបស់លោកហ៊ុនសែនរិះរកគ្រប់មធ្យោបាយដើម្បីកាត់បន្ថយឥទ្ធិពលរបស់ភាគីខ្មែរផ្សេងៗទៀតប៉ុន្តែគឺនៅពេលនោះដែរដែលលោកជាស៊ីមនិងលោកហ៊ុនសែនដណ្ដើមឥទ្ធិពលគ្នាសូមគាត់សម្គាល់ថានៅចន្លោះឆ្នាំ1979ដល់1980គឺនៅពេលដែលកងទ័ពវៀតណាមចាប់ផ្ដើមពង្រឹងវត្តមាននៃកងទ័ពរបស់គេនៅលើទឹកដីខ្មែរលោកជាស៊ីមដែលជាមេដឹកនាំការបះបោរប្រឆាំងនឹងប៉ុលពតនៅក្នុងស្រុកបានត្រូវទីក្រុងហាណូយសាក់ល្បងដកហូតចេញពីអំណាចហើយដាក់លោកប៉ាន់សវណ្ណជំនួសវិញលោកប៉ែនសវណ្ណជាអ្នកតស៊ូជាមួយនឹងអង្គការវៀតមិញនៅអំឡុងឆ្នាំ1950ហើយដែលក្រោយកិច្ចព្រមព្រៀងទីក្រុងសូណែវឆ្នាំ1954បានត្រូវបញ្ជូនទៅប្រទេសវៀតណាមនៅឆ្នាំ1979ដល់80ទំនាស់រវាងលោកប៉ែនសវណ្ណនិងលោកជាស៊ីមបានជំរុញឲ្យទីក្រុងហាណូយបញ្ឈរជើងលោកជាស៊ីមតែម្ដងប៉ុន្តែបន្ទាប់ពីមានការតស៊ូផ្ទៃក្នុងយ៉ាងខ្លាំងរវាងអ្នកដឹកនាំទាំងពីរនេះលោកប៉ែនសវណ្ណក៏ត្រូវទីក្រុងហាណូយដកហូតអំណាចហើយនិរទេសទៅប្រទេសវៀតណាមនៅថ្ងៃ4ធ្នូឆ្នាំ1981បន្ទាប់ពីកាន់មុខតំណែងជាអគ្គលេខាធិការបកប្រជាជនបដិវត្តកម្ពុជានិងជានាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគ្រប់គ្រងដោយវៀតណាមម្យ៉ាងទៀតលោកប៉ែនសវណ្ណក៏ដូចជាលោកជាស៊ីមដែរសុទ្ធតែជាអ្នកដែលបានសាក់ល្បងឬបំរាស់ចេញពីនឹមអាណានិគមរបស់ប្រទេសវៀតណាមអតីតខ្មែរវៀតមិញម្នាក់ទៀតគឺលោកចាន់ស៊ីបានត្រូវតែងតាំងដាក់ឈ្មោះលោកប៉ែនសវណ្ណជានាយករដ្ឋមន្ត្រីប៉ុន្តែបន្ទាប់ពីលោកចាន់ស៊ីទទួលមរណភាពលោកហ៊ុនសែនបានទទួលមុខតំណែងនេះនៅថ្ងៃ14មករា1985នៅចន្លោះឆ្នាំ1985ដល់91លោកជាស៊ីមដណ្ដើមអំណាចមិនបានវិញសោះគឺបានត្រឹមតែរត់តាមលោកហ៊ុនសែននិងអ្នកតស៊ូមកពីហាណូយនិងអ្នកចំនួនក្រោយដែលលោកហ៊ុនសែននិងទីក្រុងហាណូយបានអប់រំនិងឲ្យបណ្ឌស័កជាបន្តបន្ទាប់មកទៀតតែប៉ុណ្ណោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្សះផ្សាក្រុមកុម្មុយនីបដិបកទាំងពីរព្រមទាំងក្រុមផ្សេងផ្សេងទៀតហើយរួមរស់ជាមួយគ្នារហូតដល់ឆ្នាំ1990ប៉ុន្តែលោកជាស៊ីមវិលមករកទីតាំងរបស់លោកនៅចន្លោះឆ្នាំ1978ដល់1979ដដែលនៅឆ្នាំ1990នៅពេលដែលលោកហ៊ុនសែនកំពុងមានមុខមាត់នៅក្នុងការចរចាជាមួយនឹងសម្ដេចនរោត្តមសីហនុលោកជាស៊ីមក៏គ្មានទូនាទីអ្វីសំខាន់ដែរក្រៅពីមានឈ្មោះថាអ្នកតាចាំស្រុកម្នាក់ដែលមានការគោរពដ៏ខ្ពង់ខ្ពស់ពីសំណាក់បកប្រជាជននិងលោកហ៊ុនសែនការប្រយុទ្ធដណ្ដើមឥទ្ធិពលគ្នាដោយមិនចេញមុខរវាងលោកហ៊ុនសែននិងលោកជាស៊ីមនៅពេលអន្តរាគមន៍របស់អង្គការសហប្រជាជាតិនៅតែមានបន្តមកទៀតប៉ុន្តែលោកហ៊ុនសែនបានក្លាយទៅជាមនុស្សខ្លាំងតែម្នាក់គត់នៃរដ្ឋកម្ពុជារួចស្រេចទៅហើយនៅថ្ងៃ31មករា1992ដើម្បីសាកល្បងកិច្ចឲ្យផុតពីការត្រួតពិនិត្យពីអង្គការអប្រណុចហើយដើម្បីប្រើឥទ្ធិពលរបស់ភាគីម្ខាងទៀតផងដែរលោកហ៊ុនសែនបានបញ្ចូលញាតិបងសានុវងរបស់សម្ដេចនរោត្តមសីហនុមកក្នុងរដ្ឋាភិបាលរបស់លោកគឺរដ្ឋាភិបាលមុនការបោះឆ្នោតនៅពេលនោះព្រះអង្គម្ចាស់ចក្រពង្សបុត្រមួយអង្គរបស់សម្ដេចនរោត្តមសីហនុបានត្រូវតែងតាំងជាឧបនាយករដ្ឋមន្ត្រីហើយព្រះអង្គម្ចាស់ក្សត្រីនរោត្តមបុប្ផាទេវីព្រះរាជបុត្រីមួយអង្គទៀតបានទទួលតួនាទី
ជាអនុរដ្ឋមន្ត្រីបន្ទាប់មកជារដ្ឋមន្ត្រីក្រសួងវប្បធម៌ដើម្បីសាលបងបន្ធូរបរិយាកាសជាមួយលោកជាស៊ីមលោកសូខេងដែលជាញាតិខាងលោកជាស៊ីមក៏បានត្រូវតែងតាំងជាឧបនាយករដ្ឋមន្ត្រីដែរយុទ្ធវិធីនេះរបស់លោកហ៊ុនសែននៅក្នុងដំណាក់កាលទី1គឺឈានឆ្ពោះទៅរកការប្រមូលកម្លាំងនិងឥទ្ធិពលជាមួយសម្ដេចនរោត្តមសីហនុឲ្យបានសិនហើយបន្ទាប់មកឯកោគូភាគីផ្សេងទៀតដូចជារណសិរ្សរំដោះពលរដ្ឋខ្មែររបស់លោកសឿនសានបរិជានិយមហ៊ុនស៊ីនពេជ្រដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនិងពួកខ្មែរក្រហមពលពតអៀងសារីជាដើមនៅចំពោះមុខយុទ្ធពិធីនេះរបស់លោកហ៊ុនសែនពួកខ្មែរក្រហមខាងប៉ុលពតគ្មានជំរឿសអ្វីទៀតក្រៅពីរំលោភទៅលើកិច្ចព្រមព្រៀងឈប់បាញ់គ្នានោះទេសូមបញ្ជាក់ថាព្រះអង្គម្ចាស់ចក្រពង្សប្រសូតនៅថ្ងៃ21តុលា1945ជាបុត្ររបស់សម្តេចនរោត្តមសីហនុជាមួយព្រះអង្គម្ចាស់ស៊ីសវត្តពងសានមុនី26មិថុនា1929ដល់1974ព្រះអង្គម្ចាស់ក្សត្រីនរោត្តមបុប្ផាទេវីប្រសូតនៅថ្ងៃ8មករា1943ជាបុត្រីរបស់សម្តេចនរោត្តមសីហនុជាមួយអ្នកម្នាងកញ្ញុល1920ដល់1968លោកចាន់ស៊ីដែលជំនួសលោកប៉ែនសុវណ្ណបន្ទាប់ពីលោកប៉ែនសុវណ្ណត្រូវដកហូតចេញពីអំណាចបានត្រូវតែងតាំងជាផ្លូវការជានាយករដ្ឋមន្ត្រីដោយអង្គប្រជុំរដ្ឋសភាដែលបើកសម័យប្រជុំពីថ្ងៃ5ដល់11កុម្ភៈ1982លោកទទួលមរណភាពនៅថ្ងៃទី31ធ្នូ1984នៅមន្ទីរពេទ្យទីក្រុងមូស្គូនៅថ្ងៃ17មករា1992ដល់ដែរនោះពួកខ្មែរក្រហមបានសាក់លបងបញ្ជូនខ្មែរនៅជំរំអូត្រាវចំនួនប្រមាណ 17,600 នាក់មករាយគ្នាក្នុងប្រទេសកម្ពុជាប៉ុន្តែកិច្ចការនេះបានទទួលបរាជ័យទាំងស្រុងសភាពការនៃគណៈបកនយោបាយនានាមុនការបោះឆ្នោតសេរីលើកដំបូងបង្អស់រៀបចំដោយអសបនៅឆ្នាំ1993នៅថ្ងៃ21មករា1992នៅពេលដែលលោកអាកាស៊ីអ្នកតំណាងពិសេសនៃអគ្គលេខាធិការអង្គការសហប្រជាជាតិអញ្ជើញមកធ្វើទស្សនកិច្ចនៅកម្ពុជាកងទ័ពខ្មែរក្រហមបានធ្វើការវាយប្រហារមួយដ៏ធំនៅខេត្តកំពង់ធំបណ្ដាលឲ្យមនុស្ស21នាក់បាត់បង់ជីវិតអង្គការមីព្រានុចរបស់អង្គការសហប្រជាជាតិដែលមានបេសកកម្មរៀបចំការបោះឆ្នោតនៅកម្ពុជាបានបញ្ជូនអង្គភាពយោធាមួយទៅបង្ក្រាបនៅពេលនោះប្រជាជននៅខេត្តកំពង់ធំប្រមាណ 10,000 នាក់នាំគ្នាអបបង្វិចរត់ចេញពីការប្រយុទ្ធសាជាថ្មីទៀតការរំលោភទៅលើកិច្ចព្រមព្រៀងឈប់បាញ់គ្នានេះពីសំណាក់ភាគីខ្មែរក្រហមមានគោលដៅធ្វើការគៀបសង្កត់ឲ្យមានការផ្ដល់អំណាចឲ្យបានកាន់តែច្រើនថែមទៀតដល់សម្ដេចនរោត្តមសីហនុនៅក្នុងក្រមប្រឹក្សាជាតិជាន់ខ្ពស់នៅថ្ងៃ6កុម្ភៈឆ្នាំដដែលនោះពួកខ្មែរក្រហមបានរួមប្រជុំគ្នានៅប៉ៃលិនគោលដៅគឺនាំគ្នាបដិញ្ញាចិត្តមិនព្រមអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសពលពតបានធ្វើសន្ទរកថាមួយដើម្បីជំរុញឲ្យខ្មែរក្រហមធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីអុកឡុកការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពនៅដើមឆ្នាំ1992នោះគេសង្កេតឃើញមានព្រឹត្តិការណ៍សំខាន់ៗមួយចំនួននៅថ្ងៃ26មករាលោកប៉ែនសុវណ្ណអតីតនាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានត្រឡប់មកពីវៀតណាមមករស់នៅកម្ពុជាក្នុងខេត្តតាកែវស្រុកកំណើតរបស់លោកវិញ
2ថ្ងៃបន្ទាប់មកគឺនៅថ្ងៃ28មករាលោកអឹងផនដែលជាមិត្តម្នាក់របស់លោកហ៊ុនសែនបានត្រូវគេប៉ុនប៉ងធ្វើឃាតព្រោះតែបានរិះគន់អំពើពុករលួយរបស់អ្នកដឹកនាំអតីតរបបកុម្មុយនីសកន្លងមកលោកអឹងផនបានថ្លែងថាអតីតជនកុម្មុយនីសទាំងនោះបានក្លាយទៅជាមហាសេដ្ឋីមានប្រាក់រាប់ពាន់លាននៅពាក់កណ្ដាលខែកុម្ភៈឧត្តមសេនីយ៍ស័ក្តិសុទ្ធសខនបានវិលត្រឡប់មកទីក្រុងភ្នំពេញលោកស័ក្តិសុទ្ធសខនជាអតីតមេបញ្ជាការកងទ័ពខ្មែរការជំនន់ឧត្តមសេនីយ៍លន់នល់ហើយដែលក្រោយមកបានធ្វើការតស៊ូនៅក្នុងជួររណសិរ្សរំដោះពលរដ្ឋខ្មែររបស់លោកសឺនសាននៅពេលមានទំនាស់ជាមួយលោកសឺនសានលោកស័ក្តិសុទ្ធសខនបានសាក់លបងបង្កើតគណៈបកមួយមានឈ្មោះថាគណៈបកសេរីនិយមគឺនៅខែកុម្ភៈនោះហើយដែលពួកខ្មែរក្រហមបង្កើនការប្រយុទ្ធរបស់ពួកគេយ៉ាងខ្លាំងក្លានៅខេត្តកំពង់ធំខ្មែរក្រហមបានប្រកាសមិនព្រមធ្វើសហការជាមួយកងទ័ពមីប៉េនុចរបស់អង្គការសហប្រជាជាតិហើយមិនព្រមឲ្យកងទ័ពសន្តិភាពនេះចូលមកក្នុងតំបន់ដែលគេកាន់កាប់ឡើយនៅចំពោះមុខការមិនព្រមធ្វើសហការនេះពីសំណាក់ក្រុមខ្មែរក្រហមសម្ដេចនរោត្តមសីហនុបានយាងទៅធ្វើទស្សនកិច្ចនៅប៉ៃលិននៅថ្ងៃ27កុម្ភៈព្រះអង្គទ្រង់មានព្រះរាជបន្ទូលនៅពេលនោះថាត្រូវតែគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យបាន 100% នៅថ្ងៃដ៏ដែរនោះនៅរំជៀងឯនោះវិញគឺតំបន់មួយរបស់អ្នកគាំទ្រសម្ដេចនរោត្តមសីហនុចលនារាជានិយមហ្វុនស៊ីនប៉ិចបានបើកអង្គប្រជុំមួយដើម្បីប្រែក្លាយចលនារាជានិយមនេះឲ្យទៅជាគណៈបកនយោបាយមួយពេញលក្ខណៈគឺនៅពេលនោះហើយដែលអ្នកដឹកនាំកងទ័ពរាជានិយមគឺអ្នកអង្គម្ចាស់នរោត្តមរណរដ្ឋបានត្រូវតែងតាំងជាប្រធានពេញលក្ខណៈហើយដែលលក្ខន្តិកៈផ្សេងផ្សេងព្រមទាំងកម្មវិធីនយោបាយមួយបានត្រូវអនុម័តមួយថ្ងៃបន្ទាប់មកគឺនៅថ្ងៃ28កុម្ភៈនៅទីក្រុងញូវយ៉កឯណោះវិញក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តផែនការមួយសម្រាប់អនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសអង្គប្រជុំបានសម្រេចថានឹងធ្វើយ៉ាងណាអនុវត្តការឈប់បាញ់គ្នាឲ្យបានសពគ្រប់នៅថ្ងៃ31ឧសភាហើយសម្រេចបញ្ជូនកងទ័ពចំនួន 70% ជាលើកដំបូងឲ្យបានមុនថ្ងៃ30កញ្ញារីឯការបោះឆ្នោតត្រូវប្រព្រឹត្តទៅយ៉ាងយូរបំផុតនៅខែឧសភា1993តាមការប្រមាណមើលទុកជាមុននៅឧបសគ្គក្នុងការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសគេឃើញមានឧបសគ្គតែមួយប៉ុណ្ណោះគឺការមិនចូលរួមចំណែកពីសំណាក់ខ្មែរក្រហមបើគេពិនិត្យមើលសភាពការនៅពេលនោះគេសង្កេតឃើញថាគណៈបរិជានិយមហ្វុនស៊ីនប៉ិចមានលក្ខណៈគ្រប់គ្រាន់ដើម្បីប្រឈមមុខនឹងអតីតគណៈបកកុម្មុយនីសព្រោះអ្នកបង្កើតចលនានេះជាសម្ដេចនរោត្តមសីហនុរីឯព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលជាអ្នកដឹកនាំចលនានេះក៏ជាព្រះរាជបុត្ររបស់ព្រះអង្គផងទៀតបេសកកម្ម7យ៉ាងរបស់អង្គការអប្រណុតនៅថ្ងៃ28កុម្ភៈឆ្នាំ1992ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តជាឯកច្ឆន្ទនៅសេចក្តីសម្រេចចិត្ត1លេខ745ស្ដីពីការបង្កើតអាជ្ញាធរបណ្ដោះអាសន្ន1នៅក្នុងប្រទេសកម្ពុជាអាជ្ញាធរនេះដែលមានឈ្មោះជាអសកថាអប្រណុតទទួលបន្ទុករៀបចំឲ្យមានសន្តិភាពវិញនៅកម្ពុជាហើយរៀបចំការបោះឆ្នោតដោយសេរីដើម្បីឈានទៅបង្កើតសភាធម្មនុញ្ញកងទ័ពមួខៀវចំនួន 15,900 នាក់នឹងត្រូវបញ្ជូនទៅស្រុកខ្មែរបើគិតទាំងកងយោធាកងនគរបាលនិងអ្នកធ្វើការស៊ីវិលផងគឺមានទាំងអស់ 22,000 នាក់រីឯបេសកកម្មគឺមានភារកិច្ច7យ៉ាងខុសៗគ្នាគឺ1តម្រូវឲ្យមានការគោរពសិទ្ធិមនុស្ស2ការរៀបចំការបោះឆ្នោតដោយសេរីឲ្យបានយ៉ាងយូរបំផុតនៅខែឧសភាឆ្នាំ1993 3ធានាដំណើរការយោធារដ្ឋបាលស៊ីវិលនិងនគរបាលគឺផែនការដែលលោកបូត្រូសបូស្ត្រូកាស្លីបានគ្រងទុកមុនជាស្រេច
4ការទទួលបន្ទុករៀបចំមាតុភូមិនិវត្តនៃជនភៀសសង្គ្រាមចំនួនប្រមាណ36ម៉ឺននាក់និងអ្នកដែលត្រូវគេបដូរទីកន្លែងចំនួនប្រហែល17ម៉ឺននាក់ទឹកប្រាក់សម្រាប់ធ្វើអន្តរាគមន៍នេះនៅក្នុងរយៈពេល15ខែគឺ1870លានដុល្លារអន្តរាគមន៍នេះជាការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលចុះហត្ថលេខានៅថ្ងៃ23តុលា1991លោកបូត្រូសបូត្រូសកាលីបានបញ្ជាក់ឲ្យបញ្ជាក់ទៀតថាជោគជ័យនៃអន្តរាគមន៍នេះផ្អែកទាំងស្រុងទៅលើការសហការដ៏ពេញទំហឹងពីសំណាក់អ្នកនយោបាយខ្មែរនិងទៅលើគូភាគីទាំងអស់ដែលជាប់ពាក់ព័ន្ធអត្ថបទនៃសេចក្តីសម្រេចចិត្តលេខ745នោះក៏បានស្នើសុំឲ្យអាជ្ញាធរខ្មែរយល់ព្រមរំសាយកងទ័ពរបស់គេទាំងអស់ផងដែរកិច្ចការនេះត្រូវធ្វើឲ្យបានជាកំហិតមុនការចុះឈ្មោះបោះឆ្នោតសូមបញ្ជាក់ថាអប្រណុចគឺជាអាជ្ញាធរបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិនៅកម្ពុជាបូស្តុនបូស្តូកាលីឈ្មោះលោកអគ្គលេខាធិការអង្គការសហប្រជាជាតិនៅពេលនោះនៅឆ្នាំ1992នោះព្រឹត្តិការណ៍ជាច្រើនបានស្ដែងចេញឡើងហើយបញ្ហាដែលចោទឡើងធំជាងគេនៅពេលនោះគឺការមិនព្រមចូលរួមចំណែកពីសំណាក់ខ្មែរក្រហមដែលធ្វើការវាយប្រហារអុកឡុកអន្តរាគមន៍របស់អង្គការសហប្រជាជាតិដោយឥតសំចៃនៅក្នុងអង្គប្រជុំក្រុមប្រឹក្សាជាតិជាន់ខ្ពស់ថ្ងៃ8កក្កដាភាគីខ្មែរក្រហមបានបញ្ជាក់ម្ដងទៀតថាគេពំប្រមអនុវត្តកិច្ចព្រមព្រៀងជាដាច់ខាតបន្ទាប់ពីការប្រយុទ្ធជាមួយកងទ័ពរដ្ឋកម្ពុជានៅថ្ងៃ18មិថុនាដណ្ដើមយកថ្នល់ជាតិលេខ12ដែលចងភ្ជាប់កំពង់ធំនៅព្រះវិហារកងទ័ពខ្មែរក្រហមបានធ្វើការវាយលុកចូលទៅក្នុងខេត្តព្រះវិហារតែម្ដងនៅថ្ងៃ3សីហាប្រទេសថៃមិនព្រមប្រកាសបញ្ឈប់ការរកស៊ីរវាងសហអាគ្រាសថៃមួយចំនួននិងពួកខ្មែរក្រហមនោះទេប្រទេសចិនបានស្នើឲ្យទីក្រុងបាងកកយល់ព្រមពង្រឹងអំណាចរបស់ក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៅថ្ងៃ4សីហាអ្នកការទូតចិនម្នាក់បានទៅជួបប៉ុលពតដោយសម្ងាត់ប៉ុន្តែខ្មែរក្រហមមិនព្រមបន្ទន់ឥរិយាបថដដែលទោះជាពួកខ្មែរក្រហមប្រកាន់ឥរិយាបថរឹងរូសយ៉ាងណាក្តីក៏ដំសេនីសុនដែលសុននៃកងទ័ពអប្រណិចនៅតែមានជំនឿថាលោកនឹងអាចធ្វើយ៉ាងណាឲ្យខ្មែរក្រហមអនុវត្តកិច្ចព្រមព្រៀងសន្តិភាពបានដែរនៅថ្ងៃ5សីហានៅក្នុងអង្គប្រជុំក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៅសៀមរាបលោកអាកាស៊ីអ្នកតំណាងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានប្រកាសឲ្យប្រើច្បាប់បោះឆ្នោតទោះបីខ្មែរក្រហមមិនយល់ព្រមក៏ដោយចាប់ពីថ្ងៃ17សីហាគណៈបកនយោបាយនានាបានសាកល្បងនាំគ្នាចុះឈ្មោះជាម្ដងអសន្នដើម្បីចូលប្រកួតប្រជែងក្នុងការបោះឆ្នោតហើយនៅថ្ងៃ22សីហាប្រទេសថៃនិងប្រទេសជប៉ុនបានស្នើសុំឲ្យបង្កើតរចនាសម្ព័ន្ធរដ្ឋបាលមួយដែលមានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ជាអ្នកគ្រប់គ្រងលោកខៀវសំផនខាងភៀកគីខ្មែរក្រហមពុំបានច្រានចោលសំឡេងនេះទេនៅក្នុងការរៀបចំឲ្យមានសន្តិភាពឡើងវិញនៅកម្ពុជាមានបញ្ហាមួយចោទឡើងគឺនៅក្នុងសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគេអត់បាននិយាយពីការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីទេទោះបីមានការតវ៉ាពីប្រទេសចិនក្តីនៅឆ្នាំ1992នោះទោះបីអង្គការសហប្រជាជាតិចុះធ្វើអន្តរាគមន៍ទៅហើយក្តីក៏អសន្តិសុខកើតមានឡើងឥតឈប់ឈរចូលមកដល់ឆ្នាំ1993បរិយាកាសអសន្តិសុខនៅតែដដែលនៅថ្ងៃ11មករា1993លោកអាកាស៊ីបានថ្លែងថាការបង្កើតលក្ខណៈនយោបាយអព្យាក្រឹតដែលចាំបាច់សម្រាប់ធ្វើការបោះឆ្នោតពុំទាន់អាចធ្វើបាននៅឡើយទេការលួចសម្លាប់សមាជិកគណៈបរិជានិយមហ្វុនស៊ិនប៉ិចចេះតែកើតមានឡើងជាហោហែនៅថ្ងៃ18មករាព្រះអង្គម្ចាស់នរោត្តមរណរដ្ឋប្រធានគណៈបកហ្វុនស៊ិនប៉ិចបាននាំមុខបាតកម្មគ្រួសារជនរងគ្រោះដើម្បីប្រឆាំងនឹងឃាតកម្មទាំងឡាយនោះព្រះអង្គបានចោទលោកហ៊ុនសែនលោកជីស៊ីមនិងអភិបាលខេត្តបាត់ដំបងថាជាអ្នកដែលនាំឲ្យមានរឿងបែបនេះទ
ីតាំងរបស់ខ្មែរក្រហមនៅឆ្នាំ1992នៅពេលដែលអង្គការសហប្រជាជាតិធ្វើអន្តរាគមន៍នៅប្រទេសកម្ពុជាពួកខ្មែរក្រហមដែលមានអ្នកតំណាងរបស់គេពីររូបនៅក្នុងក្រុមប្រឹក្សាជាតិជាន់ខ្ពស់បែរជាប្រឆាំងនឹងអន្តរាគមន៍នេះទៅវិញមូលហេតុនៃអរិយាប័ត្រនេះចែកចែងជាច្រើនកត្តាប៉ុន្តែកត្តាដែលសំខាន់ជាងគេគឺការដែលពួកគេត្រូវបាត់បង់អំណាចទាំងអស់នៅពេលបោះឆ្នោតមិនតែប៉ុណ្ណោះសោតគេអាចនឹងត្រូវបញ្ជូនខ្លួនទៅឲ្យតុលាការកាត់ទោសពីបទប្រល័យពូជសាសន៍ថែមទៀតទោះបីគេត្រូវប្រឈមមុខនឹងសហគមន៍អន្តរជាតិទាំងមូលក្តីហើយទោះបីប្រទេសចិនបានប្តូរយុទ្ធសាស្ត្ររបស់គេទៅឲ្យក្តីក៏ពួកខ្មែរក្រហមទាំងនោះគ្មានជម្រើសអ្វីទៀតក្រៅពីបន្តការប្រយុទ្ធរបស់គេទេតាមការពិតទៅខ្មែរក្រហមត្រូវរលំរលាយតាំងពីចុងឆ្នាំ1978មកឯណោះប៉ុន្តែនៅពេលដែលកងទ័ពវៀតណាមវាយលុកមកក្នុងទឹកដីខ្មែរនៅឆ្នាំ1979ដោយមានបងឯកហុំមហិមាពីសហភាពសូវៀតដើម្បីចូលមកវាយរលំរបបខ្មែរក្រហមដែលមានប្រទេសចិនជារបងឯកប្រទេសមួយចំនួននៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅថាអាស៊ានជាពិសេសប្រទេសថៃមានការផិតផ័យយ៉ាងខ្លាំងខ្លាចក្រែងសហភាពសូវៀតពង្រីកឥទ្ធិពលមកដល់ប្រទេសគេថែមទៀតប្រទេសទាំងនោះដែលជាសម្ព័ន្ធមិត្តរបស់ប្រទេសចិនផងនិងសហរដ្ឋអាមេរិកផងត្រូវបង្ខំចិត្តពង្រឹងកងទ័ពរបស់ខ្មែរក្រហមឡើងវិញដើម្បីធ្វើការទប់ទល់នឹងវៀតណាមជាពិសេសនឹងសហភាពសូវៀតតែម្ដងរីឯសហរដ្ឋអាមេរិកដែលជាដៃគូបដិបក្សរបស់សូវៀតនៅសម័យនោះក៏ត្រូវចូលរួមចំណែកក្នុងការទប់ទល់នេះដែរប៉ុន្តែដោយខ្មែរក្រហមបានត្រូវមតិអន្តរជាតិកោតទោសពីបទសម្លាប់ប្រជាជនឯងចិត្ត2លាននាក់នៅពេលដែលពួកគេកាន់អំណាចនៅឆ្នាំ1975ដល់79គេក៏បង្កើតរណសិរ្សមួយដ៏ធំតែម្ដងដែលមានការចូលរួមចំណែកពីកម្លាំងនិងនិន្នាការនយោបាយផ្សេងៗទៀតដូចជាចលនារាជានិយមនិងចលនាអ្នកប្រជាធិបតេយ្យជាដើមទោះជាយ៉ាងនេះក្តីក៏កម្លាំងកងទ័ពខ្មែរក្រហមដឹកនាំដោយប៉ុលពតនៅតែជាកម្លាំងប្រយុទ្ធធំជាងគេដដែលនៅពេលដែលសហភាពសូវៀតរលំរលាយទៅអ្នកដែលគ្រប់គ្រងក្រុមខ្មែរក្រហមនេះក៏គ្មានប្រយោជន៍អ្វីទៀតនឹងពង្រឹងកម្លាំងខ្មែរក្រហមបន្តទៅទៀតដែរសារជាថ្មីទៀតពួកខ្មែរក្រហមត្រូវវិលទៅរកភាពម្ចាស់ការរបស់គេវិញប្រទេសចិនកុម្មុយនីសក៏ត្រូវបញ្ឈប់សង្គ្រាមនៅកម្ពុជាដែរដោយយោងទៅតាមកាលៈទេសៈថ្មីពោលគឺការប្រែប្រួលនៃការប្រជែងកម្លាំងនៅក្នុងតំបន់ទោះជាយ៉ាងនេះក្តីទោះជាវៀតណាមនិងចិនត្រូវជានាគ្នាវិញក្តីក៏ទីក្រុងប៉េកាំងនៅតែមិនទុកចិត្តទីក្រុងហាណូយដដែលដូចនេះគេត្រូវតែរក្សាកម្លាំងនេះក្នុងប្រទេសកម្ពុជាបន្តទៅទៀតទោះបីជាត្រូវបញ្ឈប់រាល់សកម្មភាពប្រយុទ្ធទ្រង់ទ្រាយធំសិនក្តីសន្និសីទអន្តរជាតិនៅខែកក្កដា1989នៅទីក្រុងប៉ារីសបានខណ្ឌបញ្ចប់អធិការរវាងប្រទេសចិនដែលមានឥទ្ធិពលធំនៅក្នុងតំបន់និងសហភាពសូវៀតពីឆ្នាំក្រោយមកកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991តម្រូវឲ្យគូភាគីខ្មែរឈប់ប្រយុទ្ធគ្នាបន្តទៅទៀតដើម្បីរៀបចំឲ្យមានសន្តិភាពឡើងវិញនៅកម្ពុជាអង្គការសហប្រជាជាតិក៏ចុះមកធ្វើអន្តរាគមន៍នៅឆ្នាំ1992ហើយរៀបចំការបោះឆ្នោតដោយសេរីតាមបែបបទលទ្ធិប្រជាធិបតេយ្យប្រចាំមកប្រទេសប៉ុន្តែកិច្ចព្រមព្រៀងដ៏សំខាន់នេះបែរជាហុចផលច្រើនទៅឲ្យប្រទេសកុម្មុយនីសនៅក្នុងតំបន់វិញដើម្បីរក្សាឥទ្ធិពលឬអនុតរភាពរបស់គេនៅប្រទេសកម្ពុជាឲ្យនៅដដែលជាពិសេសដើម្បីទប់ទល់កុំឲ្យប្រចាំមកប្រទេសចូលមកពង្រីកឥទ្ធិពលរបស់គេបានវិញប្រទេសចិននិងប្រទេសវៀតណាមដែលជាគូប្រជែងគ្នានៅក្នុងការដណ្ដើមយកប្រទេសកម្ពុជាត្រូវពង្រឹងកូនអុកចាស់របស់គេវិញរៀងៗខ្លួននៅក្នុងដំណាក់កាលទី1សម្ដេចនរោត្តមសីហនុគ្រប់គ្រងដោយប្រទេសចិនត្រូវចាប់ដៃជាចាំបាច់ជាមួយលោកហ៊ុនសែនគ្រប់គ្រងដោយវៀតណាម
ប៉ុន្តែការកំណត់តុល្យភាពរវាងទីក្រុងប៉េកាំងនិងទីក្រុងហាណូយនៅក្នុងប្រទេសកម្ពុជានៅតែស្ថិតនៅជាបញ្ហាពិបាកដដែលខ្មែរក្រហមខាងប៉ុលពតអៀងសេរីត្រូវខិតខំធ្វើយ៉ាងណាបន្ធូរអត្តពលរបស់របបរដ្ឋកម្ពុជាដឹកនាំដោយលោកហ៊ុនសែនឲ្យបានសង្គ្រាមយោធាបានត្រូវបញ្ចប់ក៏ពិតមែនប៉ុន្តែខ្មែរក្រហមត្រូវធ្វើយ៉ាងណាពង្រឹងអត្តពលរបស់សម្ដេចនរោត្តមសីហនុសិនដែរគឺនៅក្នុងន័យនេះហើយដែលខ្មែរក្រហមត្រូវអុកឡុកអន្តរាគមរបស់អង្គការសហប្រជាជាតិហើយបង្កប់កម្លាំងរបស់គេនៅក្នុងតំបន់សំខាន់សំខាន់ខ្មែរក្រហមយល់ឃើញនៅពេលនោះថាបេសកកម្មរបស់អង្គការសហប្រជាជាតិមានរយៈតែ18ខែប៉ុណ្ណោះដូចនេះគេអាចនឹងបន្តវត្តមានរបស់គេនៅកម្ពុជាដដែលដើម្បីទប់ទល់នឹងឥទ្ធិពលរបស់វៀតណាមនៅកម្ពុជាជាពិសេសនៅក្នុងករណីដែលវៀតណាមមានបង្អែកមួយថ្មីទៀតនៅពេលអនាគតទោះជាយ៉ាងណាក្តីនៅចំពោះមុខប្រទេសកុម្មុយនីសទាំងពីរនេះត្រូវរក្សាសាមគ្គីភាពគ្នាឲ្យបានសិនដែរដើម្បីប្រឈមមុខនឹងកម្លាំងផ្សេងៗទៀតជាពិសេសការវិលមកវិញនៃអ្នកនយោបាយខ្មែរដែលមាននិន្នាការប្រចាំមកប្រទេសបរិយាកាសមុនការបោះឆ្នោតឆ្នាំ1993ព្រឹត្តិការណ៍ទាំងប៉ុន្មានដែលស្ដែងចេញឡើងនៅឆ្នាំ1992គឺនៅពេលដែលអង្គការសហប្រជាជាតិរៀបចំការបោះឆ្នោតដោយសេរីបញ្ជាក់ឲ្យឃើញថាខាងភាគីរដ្ឋកម្ពុជាគេនៅតែរក្សាព្រៀបរបស់គេបន្តមកទៀតប៉ុន្តែគ្មានភាគីខ្មែរណាមួយខាងរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យដែលហៅកាត់ថា GCKD អាចយកព្រៀបទៅលើបានទេម្យ៉ាងទៀតកម្លាំងប្រឆាំងរបស់ពួកខ្មែរក្រហមដឹកនាំដោយប៉ុលពតក៏ពុំបានគ្រប់ដណ្ដប់ទៅលើប្រទេសកម្ពុជាទាំងមូលបានដែរទោះជាយ៉ាងនេះក្តីការសំខាន់គឺការបោះឆ្នោតបង្កើតសភាធម្មនុញ្ញនិងរដ្ឋសភាឲ្យបានសិននេះជាផ្លូវតែមួយគត់សម្រាប់ខណ្ឌបញ្ចប់ទំនាស់ពីពេលមុនតាមការពិតទៅតួអង្គដែលសំខាន់ជាងគេនៅពេលនោះគឺសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែនតែប៉ុណ្ណោះប៉ុន្តែសារជាថ្មីម្ដងទៀតគេសង្កេតឃើញថាសម្ដេចនរោត្តមសីហនុដែលជាអ្នកបង្កើតចលនារាជានិយមហ៊ុនសែនពេជ្របែរជាពុំចង់ឲ្យចលនានេះដែលដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិជាព្រះរាជបុត្រទទួលជ័យជំនះតែម្នាក់ឯងនៅក្នុងការបោះឆ្នោតទៅវិញគេនឹងចាំបានថាកាលពីថ្ងៃ15វិច្ឆិកា1991នៅពេលដែលអ្នកតំណាងប្រទេសនិងរដ្ឋាភិបាលចំនួនជាង30បានមកប្រគល់សារតាំងនៅចំពោះមុខក្រុមប្រឹក្សាជាតិជាន់ខ្ពស់ដែលតំណាងអធិបតេយ្យនៃប្រទេសកម្ពុជាភាគីខ្មែរក្រហមបានធ្វើការអំពាវនាវសុំឲ្យគណៈបក្វុនស៊ីមពេចនិងគណៈបរណសេជាតិរំដោះពលរដ្ឋខ្មែររបស់លោកសុនសានរួមរំគ្នានៅក្នុងការបោះឆ្នោតប៉ុន្តែនៅថ្ងៃ16វិច្ឆិកានៅពេលដែលសម្ដេចនរោត្តមសីហនុថ្លែងសន្ទរកថានៅចំពោះមុខប្រជាជនខ្មែរព្រះអង្គទ្រង់បានបញ្ចេញតម្រុយឲ្យដឹងថាព្រះអង្គប្រាថ្នាចង់ឲ្យគណៈបរិជានិយមហ៊ុនសែនពេជ្ររួបរមជាមួយនឹងគណៈបកប្រជាជនទៅវិញព្រះអង្គបានថ្លែងជាអាថាព្រះអង្គម្ចាស់រណរដ្ឋនិងលោកហ៊ុនសែនជាកូនពីររបស់ព្រះអង្គថ្ងៃទី23វិច្ឆិកា1991ដល់ដែរនោះសម្ដេចនរោត្តមសីហនុទ្រង់បានប្រាប់ឲ្យដឹងត្រង់ត្រង់តែម្ដងថានឹងមានការរៀបចំបង្កើតរដ្ឋាភិបាលចម្រុះមួយរវាងគណៈបករាជានិយមហ៊ុនស៊ីមពេចនិងអតីតគណៈបកកុម្មុយនីស្តខ្មែរគឺគណៈបកប្រជាជននៅពេលនោះលោកសុនសាននៅតែចាត់ទុកថាក្រុមប្រឹក្សាជាតិជាន់ខ្ពស់ជារដ្ឋាភិបាលតែមួយគត់ដដែល3ថ្ងៃបន្ទាប់មកគឺនៅថ្ងៃ26វិច្ឆិកាការិយាល័យនៃប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់បានចេញផ្សព្វផ្សាយសេចក្តីជូនដំណឹងមួយបានប្រាប់ឲ្យដឹងថាគូភាគីខ្មែរទាំង4បានប្រកាសជាផ្លូវការថាសម្ដេចនរោត្តមសីហនុជាប្រមុខរដ្ឋស្របច្បាប់និងពេញសិទ្ធិនៃប្រទេសកម្ពុជាតាំងពីឆ្នាំ1960មកការបោះឆ្នោតដោយសេរីរៀបចំឡើងដោយអង្គការសហប្រជាជាតិបានប្រព្រឹត្តទៅនៅថ្ងៃ23រហូតដល់ថ្ងៃ28ឧសភា1993
ប្រជាជនខ្មែរជាច្រើនបានចូលរួមបោះឆ្នោតតែងតាំងសភាធម្មនុញ្ញគឺ 89.56% ហើយនេះទោះបីមានការគម្រាមកំហែងពីសំណាក់ខ្មែរក្រហមក្តីសូមកត់សម្គាល់ថានៅពេលរៀបចំការបោះឆ្នោតជាប្រវត្តិសាស្ត្រនេះបរិយាកាសមានសភាពអាប់អួរក្រៃលែងខាងជួរគណៈបរិជានិយមហ៊ុនសែនពេជ្រអ្នកដែលត្រូវគេធ្វើឃាតមានចំនួនប្រមាណ30នាក់ខ្មែរក្រហមដែលធ្លាប់ល្បីល្បាញខាងអំពើបែបនេះបានត្រូវគេចោទប្រកាន់ថាជាអ្នកធ្វើអំពើឃាតកម្មទាំងអស់នោះទន្ទឹមនោះដែរការិយាល័យបោះឆ្នោតជាច្រើនបានត្រូវវាយប្រហារអុកឡុកហើយអ្នកបកប្រែភាសាមួយចំនួនបានត្រូវគេសម្លាប់ចោលសន្លឹកឆ្នោតដែលគេចាត់ទុកថាមិនត្រឹមត្រូវតាមគោលការណ៍ត្រូវគេលួចយកឬកំទេចចោលទាំងអស់ការគម្រាមកំហែងតាមរូបភាពចេញមកក៏មានច្រើនដែរកូនសិស្សនិងគ្រូបង្រៀនបានត្រូវគេកំហែងថាសញ្ញាបត្ររបស់ពួកគេនឹងបាត់សុពលភាពបើគេសង្កេតទៅឃើញថានៅក្នុងភូមិសង្កាត់របស់គេមានអ្នកបោះឆ្នោតខុសទិសនៅក្នុងរយៈពេល2ខែចុងក្រោយនៃយុទ្ធនាការឃោសនាបោះឆ្នោតអង្គើហង្សាមានកម្រិតខ្ពស់ជាអតិបរមាអ្នកដែលបានត្រូវគេធ្វើឃាតមានចំនួន200នាក់ការវាយប្រហារផ្សេងផ្សេងគិតសរុបទាំងអស់មានចំនួន338ករណីហើយការចាប់មនុស្សមានចំនួន114ករណីទោះជាយ៉ាងនេះក្តីក៏ប្រជាជនខ្មែរនាំគ្នាទៅបោះឆ្នោតយ៉ាងគគ្រឹកគគ្រេងគឺ 90% នៃចំនួនអ្នកដែលបានចុះឈ្មោះបោះឆ្នោតគណៈបរិជានិយមហ្វុនសិនផិចបានទទួល 45% នៃសន្លឹកឆ្នោតគឺឈ្នះបកប្រជាជនដែលបានត្រឹម 38% ប៉ុណ្ណោះបើគិតជាអាសនៈគណៈបកហ្វុនសិនផិចបានសាបាន58អាសនៈគណៈបកប្រជាជនបាន51អាសនៈគណៈបករបស់លោកសុនសានគឺរណសេជាតិរំដោះពលរដ្ឋខ្មែរដែលបានប្រែឈ្មោះមកជាគណៈបកប្រជាធិបតេយ្យសេរីនិយមពុទ្ធសាសនាតាំងពីថ្ងៃ21ឧសភា1992មកបានទទួល10អាសនៈ